អគ្គស្នងការបានបញ្ជាឲ្យសមត្ថកិច្ចជំនាញចាត់ការតាមនីតិវិធីច្បាប់ឬមន្ត្រីនគរបាលក្រសួងមហាផ្ទៃមេអ្នកបានវាយប្រពន្ធបណ្ដាលឲ្យរើសរបួសរាជធានីភ្នំពេញនេះបើតាមការឲ្យដឹងពីលោកឧត្តមស្នេយ៍ឯកជាវផលីអគ្គស្នងការរងនគរបាលជាតិនៅព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2021អគ្គស្នងការនគរបាលជាតិអាយដាមនីឧត្តមស្នេយ៍ស្ថិតបណ្ឌិតនេតសាវឿន បានបញ្ជាយ៉ាងម៉ឺងម៉ាត់ឲ្យកម្លាំងជំនាញនៃអគ្គស្នងការដ្ឋាននគរបាលជាតិចាត់ការតាមនីតិវិធីច្បាប់លើមន្ត្រីនគរបាលក្រសួងមហាផ្ទៃពាក់សាក់ពីរដែលវាយប្រពន្ធឲ្យរបួសពេញខ្លួនដោយទទួលបានបទបញ្ជាពីអាយដាមនាយឧត្តមស្នេយ៍ស្ថិតបណ្ឌិតអគ្គស្នងការនគរបាលជាតិកម្លាំងសមត្ថកិច្ចជំនាញនៃអគ្គស្នងការដ្ឋាននគរបាលជាតិបាននឹងកំពុងចាត់ការតាមនីតិវិធីច្បាប់លើករណីហិង្សា នៅក្នុងគ្រួសារដែលប្រព្រឹត្តដោយប្តីជានគរបាលក្រសួងមហាផ្ទៃលើប្រពន្ធបណ្ដាលឲ្យរងរបួសទោះបីជាយ៉ាងណាលោកឧត្តមស្នេយ៍ឯកជាវផលីពុំទាន់អាចបញ្ជាក់ជូនពីចំណាត់ការយ៉ាងណាលើមន្ត្រីនគរបាលនោះទេដោយលោកបញ្ជាក់ថានឹងជូនព័ត៌មានលម្អិតបន្ទាប់ពីបានចាត់ការលើករណីនេះរួចរាល់គូបញ្ជាក់ផងដែរថាករណីអំពើហិង្សាប្តីជាមន្ត្រីនគរបាលពាក់សាក់ពីរ វីប្រពន្ធខ្លួនឯងឲ្យរងរបួសធ្ងន់ត្រូវបានស្ត្រីរងគ្រោះបង្ហោះតាមបណ្ដាញសង្គម Facebook ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងស្ត្រីជាប្រពន្ធមានឈ្មោះនឹមសុកលៀងបានបង្ហោះថារូបនាងត្រូវបុរសជាប្តីឈ្មោះជាប៊ុនថេងជានគរបាលក្រសួងមហាផ្ទៃប្រើអំពើហិង្សាគំរាមកំហែងបាញ់សម្លាប់និងប្រើពាក្យសម្ដីដៀលដាមជេរប្រមាថជន់រងគ្រោះបានអំពាវនាវសូមឲ្យច្បាប់ជួយរងយុត្តិធម៌ជូនរងនាងផង